ស្ររណោះណាស់លោកអើយទតធភាពដ៏សោកសង្រេងដែលអពមម័យទាំងសងខាងបានរៀបចំពិធីមង្គលការឲ្យឡុងលីសុងនឹងកញ្ញាណាដោយដែលអ្វីដែលបានសន្យានីពេលគន្លងមកពេលនេះមត័យរបស់ឡុងលីសុងនឹងកញ្ញាណាបានរៀបចំពិធីមង្គលការឲ្យកូនប្រុសស្រីរបស់ខ្លួនដែលបានចែកឋានទៅអររយៈពេលប្រមាណជា6ខែដើម្បីឲ្យអ្នកទាំងពីរបានคลายទៅ ជាប дый ប្រពន្ធស្រោបច្បាប់ទស្សនវិទ្យានៅក្នុងពិធីមង្គលការដល់សោកសងរេងរបស់អ្នកថតរូបឡុងលីសុងបានធ្វើឲ្យអ្នកលេបណ្ដាញសង្គម Facebook ជាច្រើនរំជួលចិត្តសឹងគ្រប់គ្នាសម្រាប់ថ្ងៃទី27ខែតុលាឆ្នាំ2024នេះគឺជាពិធីមង្គលការរបស់ឡុងលីសុងនិងកัญចនាតែជាអកុសលអ្នកទាំងពីរក៏បានចាក់ចេញទៅទាំងមិនអស់ចិត្តដោយសារតែចិត្តខុសខើរបស់ខេត កស្រីស៊ីណាកាលពីអំឡុងខែមិថុនាកន្លងទៅអវ័យដែលគូឲ្យអាណិតអ្នកទាំងពីរនឹងត្រូវចូលរង្កានៅក្នុងថ្ងៃទី27ខែតុលានេះផងដែរបើទោះបីជាកូនប្រុសស្រីបានចាក់ចេញទៅហើយក្តីតែក្រុមគ្រួសារទាំងសងខាងមិនបានរំលាយការ ريب ការរបស់អ្នកទាំងពីរឡើយຕົວយ៉ាងក្នុងថ្ងៃទី27នេះអ្នកស្រីជីអានជូលីដែលជាមតាយរបស់ឡងលីសុងបានធ្វើ ពិធីមង្គលការតាមគបួនប្របិយនីខ្មែរដោយមានការចងដៃអ្នកទាំងពីរដើម្បីឲ្យคลายជាប្តីប្រពន្ធស្របច្បាប់ភ្ជាប់ជាមួយរូបភាពជាច្រានសិលឹកនៅក្នុងពិធីមង្គលការដែលមើលឃើញហើយពិតជាតុបទឹកភ្នែកមិនបាននោះទេដោយមະដៃរបស់ឡុងលីសុងបានភ្ជាប់ជាមួយសាថាថ្ងៃនេះមកបានបំពេញបំណងឲ្យកូនទាំងពីរហើយថ្ងៃទី27ខែ10ឆ្នាំ2024ជាថ្ងៃប្រពន្ធ ទីការបស់កូនទាំងពីរមាក់សូមជូនពូកូនទាំងពីរជួបតែសំណាងល្អនៅក្នុងជាតិក្រោយៗណាកូនរូបភាពរៀបមង្គលការរបស់ឡុងលីសុងនិងកัญចនាដែលបានធ្វើឡើងនៅចម្ពោះមុខរូបថតនោះនៅចម្ពោះមុខឪពុកម្តាយទាំងសងខាងនិងចាស់ទុំបានធ្វើឲ្យអ្នកលីបណ្ដាញសង្គមជាច្រើនមានក្តីអាណិតអាសូរជាខ្លាំងម្នាក់ៗបានត្រឹមតែបញ្ចេញមតិយោបល់ឲ្យទឡការកាត់ទោសដល់ហេតុការណ៍ដែល មានចិត្តខខើឲ្យបានធ្ងន់ធ្ងរជាទីបំផុតទៅតាមវិធានច្បាប់ដែលបានចែងគួររំលឹកដែរថាហេតុការផ្ទុះអាវុធមួយបានកើតឡើងកាលពីវេលាម៉ោង3:30នាទីនៅថ្ងៃទី17ខែមិថុនាឆ្នាំ2024កន្លងទៅដែលកាលនោះបានធ្វើឲ្យមនុស្សចំនួន2នាក់បានស្លាប់និង2នាក់ទៀតបានរងរបួសត្រង់ចំណុចបរិយពេញហ៊ួតបឹងស្នោសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញដែលបង្កដោយជនដៃដល់មិន មានឈ្មោ four ះថាស្រីស៊ anyway> ីណ <imit uh ាហើយកាលនោះរូបគេមានងៀចចុកញាថែមទៀតផងសម្រាប់ជនរងគ្រោះនៅក្នុងហេតុការណ៍នោះមានចំនួន4នាក់ដោយទី1មានឈ្មោះថាឡុងលីសុងមានអាយុ27ឆ្នាំបានស្លាប់ទី2មានឈ្មោះថាខិនកัญចនាភេទស្រីអាយុ27ឆ្នាំបានស្លាប់ទី3សកឃុំរាជនានិងទី4ខុងរទ្ធិរៈទាំងពីរនាក់បានរងរបួស